សូមស្វាគមន៍សាជាថ្មីម្ដងទៀតសម្រាប់ការចូលមកទស្សនាវីដេអូរបស់ខ្មែររៃធីងថ្ងៃនេះយើងជួបគ្នាទៀតដែរដោយសិក្សាទៅលើវិញ្ញាសាផែនដីវិទ្យាថ្នាក់ទី12សម្រាប់ត្រៀមប្រឡងបាក់ឌុបហើយវិញ្ញាសានេះគឺវិញ្ញាសាទី12ស្ដីអំពីប្រព័ន្ធតារានិងកាឡាក់ស៊ីយើងមាន4សំណួរសំណួរទី1គឺថាដូចម្ដេចហៅថាតារាភ្លោះតើតារាភ្លោះទាំងអស់ជាផ្នែកនៃប្រព័ន្ធតារាដែរឬទេចូលពន្យល់ ទី2គេសួរថាតើកាឡាក់ស៊ីមានប៉ុន្មានប្រភេទអ្វីខ្លះតើកាឡាក់ស៊ីមិលគីវេស្ថិតក្នុងប្រភេទមួយណាទី3គេសួរថាឧបមាថាតារាវិទូរកឃើញកាឡាក់ស៊ីមួយដែលមានផ្ទុកតែតារាចាស់ចាស់តើកាឡាក់ស៊ីនេះអាចជាកាឡាក់ស៊ីអ្វីសំណួរចុងក្រោយតើតារាវិទូសរសេរតួលេខច្រើនបំផុតនិងតិចបំផុតដូចម្ដេចតើវាមានប្រយោជន៍ដូចម្ដេចខ្លះ ចឹងយើងឃើញថាសំណួរនេះមាន4សំណួរហើយជាសំណួរដែលថ្មីប្លែកចំណេះដឹងក៏ថ្មីបបាក់ក៏បបាក់ឲ្យតែចាំចេះប្រឡងជាប់តែម្ដងជូនពរឲ្យបានប្រឡងជាប់ទាំងអស់ទាំងអស់គ្នាឥឡូវដើម្បីឲ្យជាប់ស្រួលយើងចាប់ផ្ដើមទៅមើលចម្លើយតែម្ដងទៅឥឡូវយើងបានមកដល់ចម្លើយហើយទី1គឺគេសួរថាដូចម្ដេចហៅថាតារាភ្លោះយើងមើល1ដែលហៅថាតារាភ្លោះគឺជាប្រព័ន្ធតារាដែលមានតារាពីរតារាភ្លោះទាំងអស់គឺជាផ្នែកនេះ ប្រព័ន្ធតារាខ្លីកន្តត់តត់ទេតន្ទិញឲ្យចាំណាស់អ្នកសិក្សាទាំងអស់គ្នាយើងទៅមើលសំណួរទី2គេសួរថាកាឡាក់ស៊ីមានប៉ុន្មានប្រភេទអ្វីខ្លះយើងមើលកាឡាក់ស៊ីមាន3ប្រភេទគឺកាឡាក់ស៊ីរាងកួតខ្យងកាឡាក់ស៊ីរាងពួងក្រពើកាឡាក់ស៊ីរាងមិនទៀងទាត់អញ្ចឹងកាឡាក់ស៊ីគឺមាន3នឹងឯងយើងទៅមើលចម្លើយបន្តទៀតកាឡាក់ស៊ីមីលគីវេស្ថិតនៅក្នុងប្រភេទកាឡាក់ស៊ីកួតខ្យង ចឹងយើងបានពីរហើយយើងទៅមើលសំណួរទី3គេថាឧបមាថាតារាវិទូរកឃើញកាឡាក់ស៊ីមួយដែលមានផ្ទុកតែតារាចាស់ចាស់តើកាឡាក់ស៊ីនេះអាចជាកាឡាក់ស៊ីអវ័យយើងមើលឧបមាថាតារាវិទូរកឃើញកាឡាក់ស៊ីមួយដែលមានផ្ទុកតែតារាចាស់ចាស់កាឡាក់ស៊ីនេះអាចជាកាឡាក់ស៊ីរាងពួងក្រពើសំណួរខ្លីចម្លើយខ្លីសំណួរបិទចម្លើយបិទបើអត់ចេះបន្ទុកក៏បិទទៅតាមនឹងដែរ អញ្ចឹងយើងទន្ទិញឲ្យចាំយើងទៅមើលសំណួរទី4គេសួរថាតើតារាវិទូសរសេរតួលេខច្រើនបំផុតនិងតិចបំផុតដូចម្ដេចហើយមានប្រយោជន៍អ្វីខ្លះយើងមើលតារាវិទូសរសេរតួលេខច្រើនបំផុតនិងតិចបំផុតឲ្យទៅជាទម្រង់ខ្លីហើយលេខនីមួយៗដោយប្រើពី1ទៅ10និងមានស្វ័យគុណ10ហើយវាមានប្រយោជន៍ក្នុងការពណ៌នាទំហំ នឹងចម្ងាយនៅក្នុងសកលមានធំនិងតូចអញ្ចឹងនេះគឺជាចម្លើយតបទៅកាន់សំណួរដែលសួរថាតើតារាវិទូសរសេរតួលេខច្រើនបំផុតនិងតូចបំផុតដូចម្ដេចហើយវាមានប្រយោជន៍ដូចម្ដេចខ្លះសរុបមកទាំងនេះគឺជាសំណួរចម្លើយនៅក្នុងវិញ្ញាសាទី12ដែលស្របទៅតាមកម្មវិធីសិក្សាសុទ្ធតែម្ដងស្ដីអំពីប្រព័ន្ធតារានិងកាឡាក់ស៊ី បងប្អូនអ្នកសិក្សាមានអីត្រូវលើកឡើងសូមសរសេរមតិរបស់ខ្លួននៅខាងក្រោមវីដេអូនេះចុះអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងសូមអរព្រគុណនិងអរគុណសម្រាប់ការតាមដានទស្សនានៅរាល់វីដេអូទាំងអស់របស់ខ្មែររៃធីងជួបគ្នានៅវីដេអូក្រោយជាបន្តទៀត